ថ្ងៃនេះខ្ញុំនឹងជៀងចម្រៀងមួយបាត់ចម្រៀងនោះមានចំណងជើងថាអរថ្ងៃខួបកំណើតបាត់ចម្រៀងនេះខ្ញុំហាត់ជៀងទុកឲ្យហើយព្រោះថាចិត្តដល់ថ្ងៃខ្ញុំខួបកំណើតហើយនៅតែ20ប្រហែលថ្ងៃទៀតទេព្រោះមិនព្រោះកុំប្រកាន់ខ្ញុំណាបងប្អូនខ្ញុំនេះខ្ញុំព្រមទៅហាត់ជៀងថ្ងៃខួបកំណើតរបស់ខ្ញុំថ្ងៃទី30ខែបុកនេះទៀតហើយខ្ញុំហាត់ជៀងទុកឲ្យហើយអូខេអូហូថ្ងៃខួបកំណើតអូហូថ្ងៃខួបកំណើតថ្ងៃខ្ញុំកើតកំណើតរបស់ខ្ញុំខ្ញុំបាទឈ្មោះប្រាវូ